ព្រះមហាក្សត្រចេញព្រះរាជក្រឹត្យតែងតាំងអុកញ៉ាវ៉ាន់ស៊ូអៀងជាទីប្រឹក្សាក្រសួងពាណិជ្ជកម្មសេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជាថៃនិងវៀតណាមសេវាកម្មទូកទំនើបលបឿនលឿនទៅកាន់កោះរុងសនិបនិងកោះស្ដេចព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានត្រាបង្គាប់តែងតាំងអុកញ៉ាវ៉ាន់ស៊ូអៀងជាទីប្រឹក្សាក្រសួងពាណិជ្ជកម្មដែលពុំទទួលប្រាក់បំណាច់មុខងារតាមរយៈព្រះរាជក្រឹត្យលេខ NOSO/ROKOTO/0624/7225ចុះថ្ងៃទី27ខែមិថុនាឆ្នាំ2024តាមសេចក្តីក្រាបបង្គំទូតថ្វាយរបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាលោកអុកញ៉ាវ៉ាន់ស៊ូអៀងវ័យ71ឆ្នាំត្រូវបានគេដឹងថាជាអនុប្រធានក្រុមប្រឹក្សាពិភាក ASEAN Insurance Cambodia អនុប្រធានក្រុមប្រឹក្សាពិភាក ASEAN Property Cambodia LTD ប្រធានក្រុមប្រឹក្សាពិភាក PPS Garment Factory ប្រធាន PPS Industry Estate Holding Co LTD ប្រធាន Cambodian Country Club នៅផ្លូវ2004ប្រធាន Golden Soria Mall និងជាប្រធាន Boutique Hotel La Plantation Resort and Spa លោកអញ្ញាក៏មានតួនាទីនៅក្នុងស្ថាប័នជាច្រើនដូចជាប្រធានកិត្តិយសសហព័ន្ធនយោជកនិងសមាគមពាណិជ្ជកម្មកម្ពុជាប្រធានកិត្តិយសក្រុមប្រឹក្សាភិបាលសមាគមរោងចក្រកាត់ដេរនៅកម្ពុជានិងជាអភិបាលមួយរូបនៃធានីគីអេស៊ីលីដាផងដែរសូមជម្រាបថាលោកវ៉ាន់ស៊ូអៀងដែលជាអ្នកសិក្សាជ្រៅជ្រះមួយរូបបានបញ្ចប់ការសិក្សាមកពីទីក្រុងប៉ារីសប្រទេសបារាំងព្រមទាំងមានមុខជំនួញជាច្រើននៅក្នុងដៃត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យត្រាស់បង្គាប់ផ្ដល់ក្រមងីអុកញ៉ាកាលពីថ្ងៃទី11ខែកក្កដាឆ្នាំ2013